បាទថ្ងៃនេះអបសុកពេកមកនិយាយគ្នាលេងពីរឿងសំណាញ់បងប្អូនសំណាញ់នេះកាឡា3កន្លះ7ហាត់សម្រាប់បងត្រៀបមានប្រយងណាបាទអញ្ចឹងសម្រាប់សំណាញ់ខ្លះគេបងត្រៀបគេអត់ធ្វើប្រយងទេសម្រាប់សំណាញ់ខ្ញុំចូលចិត្តបងមានប្រយងដោយសារអីដោយសារពេលដែលយើងចុះត្រៀបទៅរាវទៅវាអត់ប៉ះត្រីពេលដែលយើងស្រាវមកវាអាចមានភាគរយនឹងត្រីបុកចូលប្រយងនឹងអាចបានណាបងប្អូនតែបើសិនជាអត់ធ្វើប្រយងទេតែរៀបទៅមិនរាវទៅមិនប៉ះលើកមកដឹងអត់ទេព្រោះអត់ប្រយងណាបងប្អូនអត់មានសង្ឃឹមទៀតទេបាទអញ្ចឹងវាមានប្រយងវាមានសង្ឃឹមត្រង់ហ្នឹងណាបងប្អូនបាទហើយអ្នកខ្លះក៏ថាងអត់ប្រយងទៅវាស្រួលដោះសារ៉ាមវាចុះទឹកលឿនហ្នឹងបាទតាមការពិតទៅវាមិនខុសគ្នាទេបងប្អូនដាក់ប្រយងល្អជាងអត់ដាក់បងប្អូនបាទប៉ះចូលត្រីធំអីបងប្អូនបាក់រាវអីទឹកជ្រៅអីលើកមកវាអាចប៉ះណាអាចចូលប្រយងណាប៉ុន្តែអត់ប្រយងដឹងអត់ដែរបងប្អូនសំណាញ់នេះខ្ញុំជលក់ទឹកតកៅបងប្អូនព្រោះទឹកតកៅវាជួយធ្វើឲ្យសាច់សំណាញ់យើងហ្នឹងបាទហាប់ណែនសាច់បានល្អណាបងប្អូននេះទឹកតកៅខ្ញុំចិត្តអស់ហើយបងប្អូនសល់តែប៉ុណ្្នឹងឯងបងប្អូនយើងក៏ទិញយកទៅច្រើនណាក៏ទិញយកទៅទាំងធុងទាំងធុងណាបងប្អូនបាទគាត់យកទៅលក់បន្តគាត់បោះដុំដើម្បីយកទិញដុំទៅដើម្បីក្នុងបានតម្លៃក្នុងតម្លៃធូរថ្លៃជាងគាត់ទិញទៅជាលក់ខ្លួនឯងណាបាទតម្លៃសមរម្យទេបងប្អូនធូរទេបងប្អូនទិញយកទៅជាលក់ទៅវាទឹកតកោនេះជួយធ្វើឲ្យសាច់សំណាញ់យើងបានល្អណាបងប្អូនបញ្ជាក់ទឹកតកោនេះគឺបើពេលយើងជាលក់បងប្អូនពាក់អាវចាស់ចាស់ណាបងប្អូនពាក់អាវចាស់ចាស់កុំឲ្យពាក់អាវថ្មីអីយ៉ាតែទឹកតកោនៅខ្ទាតត្រូវមកតំណក់ហ្នឹងគឺជាប់ហើយអាវយើងហ្នឹងគឺអត់មានទឹកថ្នាំអីមកជួយសាប៊ូអីមកជួយលាងឲ្យជ្រះទេបងប្អូនខ្លាំងណាស់ទឹកតកោនេះតែជាប់តាណាជាប់តានឹងហើយអត់មានងាយលាងជ្រះទេបាទគ្រាន់តែយើងចាក់ទៅហ្នឹងបងប្អូនទឹកតកោវាចាប់សំណាញ់មិញសឥឡូវឡើងពោផ្កាឈូកហើយបងប្អូននេះបាទអញ្ចឹងយើងច្បុកច្បល់វាបន្តិចទៅណាបងប្អូនដើម្បីឲ្យសាច់ទឹកតកោហ្នឹងវាជាប់ជ្រាបចូលសាច់សំណាញ់យើងបានល្អហើយត្រាំផ្អាប់ទុកមួយសន្ទុះណាបងប្អូនបាទហើយទឹកតកោហ្នឹងវាជួយអីដល់សាច់សំណាញ់បងប្អូនអញ្ចឹងវាជួយច្រើនសាច់សំណាញ់ជួយឲ្យសំណាញ់យើងហ្នឹងអឺហាប់ណែនបានល្អប្រជល់វាចាប់សាច់សំណាញ់សាច់អំបោះយើងនឹងដែលយើងបងទៅវាបែករសាត់អីចឹងណាវាពុកផុយអីហ្នឹងវាជួយការពារឆាប់ពុកផុយវាជួយធ្វើឲ្យសាច់សំណាញ់យើងដែលបែកព្រុយបែកអីហ្នឹងហាប់ណែនឡើងវិញហើយសម្រាប់សំណាញ់ចាស់បងប្អូនទៅពេលដែលជាលក់ទៅគឺដូចថ្មីចឹងបងប្អូនគឺវាភ្លឺលើប្រឡងមកមានផ្នត់មានភ្នែនអីត្រឹមត្រូវមកមើលឃើញទៅដូចស្អាតភ្លឹងមកណាកាលណាជួជ្រលក់ទឹកតកោទៅបងប្អូនអាចសាកល្បងបានណាបងប្អូនបាទអញ្ចឹងទឹកតកោជួយឲ្យសាច់សំណាញ់ងាយពុកផុយទេបងប្អូនបាទស្វិតបងប្អូនណាជួយឲ្យសាច់សំណាញ់នឹងអត់បែកព្រុយបែកអីទេអញ្ចឹងទឹកតកោទៅកាលណាយើងយកទៅជ្រលក់សំណាញ់ចាស់សំណាញ់ថ្មីជាពិសេសសំណាញ់ដែលបកចាស់ចាស់ដែលបងប្អូនឡប់ប្រើហើយហ្នឹងបងប្អូនជ្រលក់ទឹកតកោទៅគឺវាល្អណាស់បងប្អូនជួយសាច់សំណាញ់យើងឲ្យប្រើបានយូរណាបាទបាទបងប្អូនផ្អាប់វាទុកហ្នឹងទៅវាចាំលើកមកហាលមកគឺចប់ហើយបងប្អូនបាទអត់មានបញ្ហាអីធ្វើឲ្យពិបាកខ្លាំងខ្លាយទេបងប្អូននេះដូចយកមកហាលដូចខ្ញុំអញ្ចឹងមកគឺហើយហើយបងប្អូនពេលដែលយើងដាក់ចុះមកគឺសាច់សំណាញ់យើងនឹងរឹងហ្មងបងប្អូនបាទវាចាប់ហ៎វាចាប់សាច់នឹងហាប់ណែនបានល្អណាស់បងប្អូនបាទបាទអញ្ចឹងសម្រាប់សំណាញ់បាទមួយវងនេះបាទខ្ញុំនិយាយមួយវងនេះការពិតទៅអ្នកខ្លះក៏គាត់និយាយថាសំណាញ់មួយវងអ្នកខ្លះក៏និយាយទៅសំណាញ់មួយដៃអ្នកខ្លះក៏និយាយទៅសំណាញ់មួយជើងព្រោះសម្រាប់ខ្ញុំខ្ញុំនិយាយទៅសំណាញ់តែមួយសំណាញ់មួយនឹងមួយសំណាញ់មួយសំណាញ់ពីរបាទតាមតំបន់តាមគ្នាយើងគាត់ហៅណាអ្នកខ្លះមួយវងអ្នកខ្លះសំណាញ់មួយជើងអ្នកខ្លះសំណាញ់មួយដៃអីចឹងទៅបាទតាមតែគាត់ទេសម្រាប់ខ្ញុំខ្ញុំនិយាយតែសំណាញ់មួយមួយទេណាបងប្អូនបាទអញ្ចឹងទឹកតកោនេះគឺជាលក់ហើយឯងបងប្អូនហាលស្ងួតឯងបងប្អូនកន្លះ3កន្លះសម្រាប់បងត្រៀប